មួយរយៈពេលនេះខ្ញុំឃើញនៅលើបណ្ដាញគឺមានការវាយប្រហារទៅលើស្ត្រីភេទហើយមានអីក្រៅតែពីពាក្យសុំទោសទេសុំទោសហើយគឺបញ្ចប់រឿងគ្រប់យ៉ាងហើយវាយប្រហារគឺវាយប្រហារធ្ងន់ធ្ងរណាស់ការប្រមាថទៅលើស្ត្រីភេទនេះគឺជាការប្រមាថធ្ងន់ធ្ងរដោយមែនទែនទៅមិនគួរលើកលែងទោសនឹងឲ្យទេវាគ្មានអីអស្ចារ្យទេត្រឹមរៀមដៃ10លើកសំពះបាទសុំទោសអញ្ចេះសុំទោសអញ្ចោះវាទៅជារឿងដ៏សាមញ្ញទៅហើយមករៀមទាំង10របស់យើងនេះមុននឹងយើងលើកសំពះសុំទោសនរណាម្នាក់មិនមែនចេះតែលើករាល់ថ្ងៃទេប៉ុន្តែនៅលើបណ្ដាញសង្គមជេរប្រមាថសពគ្រប់បែបយ៉ាងហើយត្រឹមតែពាក្យថាសុំទោស2ម៉ាត់បន្ទាប់មកម្រាមដៃ10លើកសំពះលើបណ្ដាញសង្គមហើយក៏រួចទោសទៅវាទៅជាវប្បធម៌មួយកុំទៅខ្វល់អីជេរទៅថាទៅចេះមួយចោះពីរបើថាគេប្រកាន់អីច្រើនយើងចេញឃ្លីបវីដេអូជាសាធារណៈលើកដៃម្រាមដៃ10សំពះសុំទោសចប់រឿងណែវាទៅជាប្រពៃណីទម្លាប់ដល់ពេលចឹងទៅរំលងច្បាប់បាត់ហើយច្បាប់បរិហាគេចេះមួយចុះពីរវាអត់មានប្រសិទ្ធភាពអញ្ចឹងចុះបើមកឲ្យគេសុំទោសឥឡូវចង់គេធ្វើម៉េចថាច្បាប់មានធ្វើម៉េចក៏ធ្វើទៅកុំឲ្យតែរំលងច្បាប់ទៅបានច្បាប់មានតែក្នុងឃ្លីបវីដេអូនេះខ្ញុំមិននិយាយអីតាក់ទងទៅនឹងរឿងច្បាប់អីនោះទេព្រោះខ្ញុំមិនមែនជាអ្នកច្បាប់ទេគាត់តែចង់និយាយថាមនុស្សយើងបើចង់ឲ្យគេផ្ដល់តម្លៃត្រូវផ្ដល់តម្លៃឲ្យខ្លួនឯងសិនហើយប្រការមួយចំនួនដែលធ្វើឲ្យយើងទៅជាមនុស្សមានតម្លៃអ្នកដទៃគេគោរពគេឲ្យលំទោនប្រសើរជាងអ្នកដទៃគេខ្លាចតែនឹងមុខតែក្រោយខ្នងគេប្រមាថបើនិយាយពីព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធមិនមែនត្រឹមតែមនុស្សដែលគោរពបូជាខ្លោបខ្លាចព្រះអង្គនោះទេសម្បីពួកទេវតាអិនព្រំទេវតា6ជាន់ព្រំ16ជាន់ទេវតា6ជាន់ព្រំ16ជាន់ហើយនិយាយទៅក្នុងទ្វីបទាំង4មនុស្សទេពអីទាំងអស់ហ្នឹងគេស្គាល់ព្រះពុទ្ធណាគេដឹងថាព្រះពុទ្ធនឹងជាមនុស្សអស្ចារ្យចេះមួយចុះពីរគេដឹងចឹងគេគោរពណាគេដឹងថាព្រះសម្មាសម្ពុទ្ធនឹងគឺជាមនុស្សបរិសុទ្ធគ្មានភាពសៅមងគ្មានកន្លែងណាដែលឲ្យមានសេចក្តីសង្ស័យទៅកាន់ព្រះពុទ្ធទេបើអញ្ចឹងគេមិនហៅព្រះពុទ្ធទេអ្នកដែលមិនដឹងទេដែលសង្ស័យព្រះពុទ្ធអញ្ចេះព្រះពុទ្ធអញ្ចឹងតែអ្នកដែលគេដឹងច្បាស់លាស់គេមិនសង្ស័យព្រះពុទ្ធឡើយគេមិនសង្ស័យលើព្រះធម៌ឡើយគេមិនសង្ស័យលើគុណរបស់ព្រះសង្ឃឡើយអ្នកដែលមិនច្បាស់គឺប្រកាសថានឹងសង្ស័យព្រះពុទ្ធមានគុណកន្លែងណាណាព្រះធម៌មានគុណកន្លែងណាណាព្រះសង្ឃមានគុណកន្លែងណានឹងឆ្ងល់នឹងសង្ស័យអញ្ចឹងសម្រាប់សកម្មភាពខ្លះដែលធ្វើឲ្យខ្លួនឯងជាមនុស្សមានតម្លៃយើងនិយាយពីខាងក្រៅគឺតកតងទៅនឹងអេរិយាបថកាយវិចារអាកប្បកិរិយារបស់យើងហ្នឹងឲ្យមានរបៀបរៀបរយពាក្យសម្ដីគឺចេះប្រើប្រាស់ស្គាល់ខ្ពស់ស្គាល់ទាបហើយចំណែកខាងក្នុងចិត្តរបស់យើងនឹងវិញគឺប្រកបទៅដោយវិសុទ្ធិគុណទោះបីថាយើងមិនដូចព្រះក៏ដោយប៉ុន្តែចិត្តរបស់យើងគឺបរិសុទ្ធមិនមានការបៀតបៀនអ្នកដទៃដោយប្រការណាមួយទេអាហ្នឹងគឺយើងដឹងខ្លួនឯងច្បាស់ខ្លួនឯងថាយើងជាមនុស្សបែបណាជាមនុស្សប្រភេទណាអាហ្នឹងគេមិនដឹងក៏ជារឿងរបស់គេប៉ុន្តែសំខាន់គឺយើងខ្លួនឯងដឹងខ្លួនឯងចេញពីចិត្តមកដឹងមកខ្លួនឯងជាមនុស្សប្រភេទណាដឹងអញ្ចឹងមិនយូរមិនឆាប់ទេអាសកម្មភាពគុណធម៌ទាំងអស់ហ្នឹងវានឹងផ្សាយភាយទៅធ្វើឲ្យមនុស្សជុំវិញខ្លួនហ្នឹងគេគោរពគេផ្ដល់តម្លៃមិនចំពោះតែបរិសុទ្ធស្ត្រីទេមិនចំពោះតែបរិសុទ្ធស្ត្រីក៏ដូចគ្នាស្ត្រីបើចង់ឲ្យខ្លួនឯងមានតម្លៃគឺត្រូវរៀបចំអរិយាបថ
chạ để ra mê để diệt nữa là bạn xóm rùm à các bê để ra lơ bần đai sừng cốm ta cu pra bẹp nà nơi tia kì pra bẹp nà chênh từ xa thi là nạ chuôn lại nụ đầm bón nụ cam vị thi ní đưa cả cam vị thi nụ cô trâu mê để ra bọt ca pra sầm lì bẩm pẹ tầng ngọt vào đôi khi bọt bàn tam cả lại tiền xạ chi bị xe cứ à các bê để ra hai lần ca pra bị sầm đầy nâng tem mặt đòn bị sầm đầyคือสำคัญนะแล้วสันจีมันเจ็บpraเต้จะบ้านน่าทาเกนึงมันปลอดตำไหลเต้ให้เชื่อมเชื่อโดยพิจารณาคือสตรีต่างหลายมันโจจัดไอเกประมาทเต้มันโจจัดไอเกมือเงี้ยเต้แต่โจจัดไอเกสาวโจจัดไอเกปลอดตำไหลปัญแต่สุดท้ายยังบานเพื่อไอ้คลาดำไปไอเกปลอดตำไหลยังขนมเนียมยังสตรีนึงกีปลอดตำไหลตามระเบียบนายังพักสระอูปมัวถอดเลย Facebook บางแห่งเลย Facebook TikTok หรือก็ YouTube จูลกาจูลเปย์ยันเต้ให้จะเอาเก็บรอทำลายเอาเยอะหรือก็ไม่หรือก็เจประมาณนั้นตีใบโอโฮสตึงยันเต้ให้เอาช่องอะไรตีนั่นcáiไม่cáiรอทำลายเอาเยอะให้ประมาณเต้กับcáiระยะแบบนู้นมันอาจมันเมียนบุคคลนามวยเก็บรอทำลายเอาเต้อันเมียนเต้จะง่ายถือดังทุนเองตาแบบนาคลาได้เพื่ออะไรนะทีนึงเก็บดอลทำไรเอาเยิงกินเลิกกับปูเยิงให้tự đăngทุนเองเอาไว้tới chứสตรีเอาไว้tới chứ bỏ ròสตรีmìnhทำไรcái lại ná hay bỏ rò mìnhทำไรcái lại ná kếtทุนเองนั้นแต่งปีเพชรแต่งประสานให้ขนมเนียมยังชิมมนุษย์เพราะโดยแค่นี้ก็ใส่ลางเชประมาณตัวเริ่มมนุษย์ใส่ก็ดังทุนเองที่พวกมนุษย์ใช้กิจการเมาส์เกมแมนเมย์ยังประมาณเมื่อไงเตะให้มนุษย์ใช้โดยขี้เนี่ยกอมอ้างแต่คนไอชิมนุษย์ใช้เกมเฮียนทัวไอเตะก็มาก็กันจังซะตัวใบเกเฮียนด้วยก็มันเฮียนวิจิตรบอกเกปันแต่ใบได้ยังถือทัวคือบังฮันบ่ทายยังคือจีโกนขมายพ้องคือการแต่บังฮันนื้อจาริยาไม่ได้ยึดรวมตุ่มตัวตามสังคมขมายยังจังเตะอันนั้นจังปันแต่เบียประดามจริงมาปีครัวซาได้ครัวซาคลาประดามประดาวเป้ถั่วไอโก้นั่งเตยเจียตุ่มเดิงอ๋อไอแมนเตนึกจำเธอในเย่ชรากันธนาจำเย่ติจ้ะมันเย่ไปเนี่ยไปโตไปเป๊ะบางองค์เชื่อสนับเชื่อนี่แบบจำจองแต่ทอดปรามเนี่ยตีอย่างชราแต่บันนั้นเคยเนี่ยตีชราจะติดจอบหมดด้วยเช่นเย่เป็นอะไรไปแต่จองในเย่ขนมตีนี้ก่อนในพนักงานสู้คนไอ้ท่าตาคนไอ้จีมนุษย์ประเภทหน้าได้จองเก็บรอยทำลายให้เนี่ยได้เติมบานเมืองใหญ่เก๋สู้คนไอ้สั้นแต่เยอะในจุดหน่อยหน้าให้ได้บันทึกเยอะเฮียนประมาทเมืองใหญ่เก๋เยอะจีสไอสมัยองมหาศาสตร์สมัยตาเดินสมัยตาก็บอกตรงถลอกเมียนไปได้จะองกาได้สมัยประพุทธก็สมัยท่าสตรีคือจีกำลังในบทเรื่องบุปผลสมัยหนึ่งประสบมันจะมันจามช่วงประสบตั้งแต่จังสมปรามพญาให้บองปอนคนขโมยสตรีถึงหลายกลัวตายเธอคนไอ้เบียนทำไรนะยังสังเกตถ้าบองปอนคนขโมยหนึ่งรักษาโคลนไอ้นี่เอาเบียนทำไรขนมเนียมยืงจีโกนขมาย